Sampatika. Sampatika. បាទយើងអានថា sam មិនអានថា sim ទេណា Sampatika មានន័យថារស់រាយរាក់ទាក់វាជាគុណនាមណាហើយគុណនាមភេទប្រុសគុណនាមភេទស្រីគឺយើងសរសេរដូចគ្នាណាអត់មានការប្រែប្រួលទេ Sampatika Il est sympathique. Elle est sympathique. បានថាគាត់ជាមនុស្សដែលរួសរាយរាក់ទាក់បាទគុណនាមយើងប្រើជាមួយវា être sympathique.